បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបាទកាលពីវីដេអូមុនខ្ញុំបានបង្ហាញពាក់ព័ន្ធនឹងការដែលធ្វើឲ្យ Channel បងប្អូនមានបរទេសចូលមើលដូចជាការដាក់ Subtitle នៅលើវីដេអូជាមួយនឹងការ Share ទៅកាន់ Blogger បាទពេលយើង Share Blogger ទៅគឺយើងមានប្រទេសផ្សេងៗចូលក៏ដូចជាការ Share វីដេអូចូលទៅកាន់ Website ប៉ុន្តែគន្លឹះសំខាន់បំផុតគឺការដាក់ Subtitle ជាភាសាអង់គ្លេសទោះបីជាយើងនិយាយជាភាសាខ្មែរក៏ដោយតែយើងប្រើ Google Translate ជំនួយហើយមួយទៀតការ share ទៅកាន់ blogger បាទអញ្ចឹង blogger គឺគ្រាន់តែបង្កើតមកគឺប្រើបានតែម្ដងហើយយើងអាចយក Gmail YouTube យើងបង្កើតក៏បានដែរអត់បញ្ហាទេបាទអូខេអត់ពាក់ព័ន្ធការ hack ការអីទេព្រោះ Google និង YouTube ទាំង Gmail ហ្នឹងគឺប្រព័ន្ធតែមួយទេបាទគឺគេសហការនេះអញ្ចឹងវាសុវត្ថិភាពបាទនៅពេលនេះខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងទឹកលុយបាទដែលខ្ញុំបានសម្រេចចិត្តបិទនៅវីដេអូ VPN បាទដាក់ជា unlist បងប្អូនគ្នាចុចមើលកន្លែង unlisted បាទ unlisted អញ្ចឹងវីដេអូនេះគឺទទួលបាន$88សំទោស88 សេនបាទអញ្ចឹងបើសិនជាយើងមើល view more អាហ្នឹងលុយតិចពេកខ្ញុំឲ្យលុយច្រើនជាងនឹងតិចបាទឥឡូវនេះ 2K เนาะបាទ 2K បាទ 2K ប៉ុន្តែឥឡូវខ្ញុំឲ្យមើលតែ 1K ជាងវិញល្អជាងបាទបានលុយច្រើនជាងអូខេយើងចូលទៅកាន់ unlisted បងប្អូនឃើញចំនួន 1K7 ទទួលបាន123ម៉ោងហើយទទួល subscribe បាន27 subscribe ហើយជាមួយនឹងការ revenue ហ្នឹងគឺទទួលបាន$1.25ច្រើនដែរបាទក្នុង 1K បាទឥឡូវយើងចុច more view បាទតើមកពីប្រទេសណាខ្លះដែលមើលហ្នឹងបាទ traffic source បាទបងប្អូនមើល traffic source កន្លែងនេះវិញ traffic source មកពីប្រទេសមកពីណាខ្លះបាទនេះមកពីនេះអញ្ចឹងណាបងប្អូនបាទមកពីកន្លែងណាខ្លះអញ្ចឹង end screen មកបែបាទមួយទៀតបងប្អូនចុច view more កន្លែងនេះពាក្យថា geography បាទ geography នៅពេលដែលបងប្អូនមើល geography បាទបងប្អូនចុចកន្លែងនេះមួយទៀតសញ្ញាបូកនេះបាទសញ្ញាបូកនេះបងប្អូននឹងឃើញពាក្យព័ន្ធនឹង your estimate revenue បាទ your estimate revenue គឺជាលុយរបស់យើងដែលទទួលបាននេះបាទអញ្ចឹងយើងទទួលបានប៉ុណ្នេះតែម្ដងបាទអូខេបាទគេមើល4នាទីបាទទទួលបានលុយគឺប៉ុណ្នេះបាទអូខេតោះឥឡូវខ្ញុំបង្ហាញមួយក្បាច់ទៀតពាក់ព័ន្ធនឹងកន្លែង revenue នេះបងប្អូនចុចកន្លែង revenue នេះមកបាទហើយបងប្អូននេះចុចកន្លែងនេះ see more អញ្ចឹងបងប្អូននឹងឃើញផ្ទាំងផ្សេងមួយទៀតបាទចេញមកហើយបាទអញ្ចឹងបងប្អូនមើល graphic បាទ geography ដែលជាមកពីទឹកដីណាខ្លះអូខេអញ្ចឹងបងប្អូនឃើញពាក់ព័ន្ធនឹងកម្ពុជានិងខ្មែរថៃបាទនេះបាទអញ្ចឹងបងប្អូនមើលបន្តទៀតណាមើលបន្តទៀតដោយចុចកន្លែងនេះបាទ your estimate revenue សញ្ញាបូកនេះ your estimate revenue បាទនេះអញ្ចឹងវាបានបង្ហាញជាទិន្នន័យលម្អិតឲ្យបងប្អូនឃើញជាមួយនឹងការមើលមកពីសហរដ្ឋអាមេរិកពីថៃកូរ៉េ United States Kingdom ហើយបើយើងកលេចមើលខ្មែរយើងវិញណាបាទកលេចមើលខ្មែរយើងវិញខ្មែរយើងមានរហូតដល់1498 view បើយើង compare ជាមួយនឹង1700គឺខ្មែរយើងមាន1400ប៉ុន្តែលុយទទួលបានគឺពិសេសមែនទែនគឺ0បាទ$0ណាហើយជាមួយនឹង average គឺមើលបាន4នាទីចុច17ប៉ុន្តែទិន្នន័យទាំងអស់នេះវាចាប់អត់ទាន់អស់ទេបាទអញ្ចឹងខ្ញុំគ្រាន់តែប្រាប់ថាខ្មែរមើលគឺ$0អញ្ចឹងពាក់ព័ន្ធនឹងពាណិជ្ជកម្ម VPN ហ្នឹងគឺមកទាំងអស់ហ្នឹងគឺមកពីក្រៅប្រទេសទេបាទក្រៅប្រទេសអ្នកមើលទេលុយខ្ញុំទទួលបានហ្នឹងណាហើយពាក់ព័ន្ធនឹងវីដេអូហ្នឹងគឺមានខ្មែរមើលច្រើនប៉ុន្តែលុយអត់បានទេឥឡូវយើងមើលវីដេអូមួយទៀតដែលមានអូខេឥឡូវមើលបច្ចុប្បន្នតែម្ដងទៅណាខ្ញុំមើលវីដេអូបច្ចុប្បន្នបាទវីដេអូបច្ចុប្បន្នឧទាហរណ៍នេះចុះនេះ promote channel បាទ promote channel 2600អញ្ចឹងយើងមើល estimate revenue បាទ2000បានទទួលបានតែ revenue នឹង0ចុចប៉ុណ្នេះទេហើយមើលបានលុយមកពីណាបាទមើលបានមកពីណាបងប្អូនចុច more ទៀតមកហើយមើល geography បាទមកពីកម្ពុជាថៃសិង្ហបុរីអញ្ចឹងលុយនឹងមកពីណាបងប្អូនចុចកន្លែងនេះទៀតបាទចុចកន្លែងបូកហ្នឹងចុចថា estimate revenue អញ្ចឹងយើងមើលទឹកលុយមកពីណាបាទលុយនេះមកពីសិង្ហបុរីមកពីស៊ូឌីអារ៉ាប៊ី
hay là South Korea ai không ai dương cứ 2000 view bàn tay khuyên lôi để bà mơ to tiệt bà rồi bạn khai hay mong nè bà chẳng video này cứ từ tôi ban ở 3000 view chẳng dương estimate mơ ta lôi dương ban phẩm an bà cứ ban to zone cho zone của mùi bà là dương vô mưa lại review vinh hay dương chạy mò review máu bà xì mô hay dương mưa geography hay dương châu tôi căn cái lại thì nhà bộ đi tem đón bà là dương mưa nè không ai dương phẩm bay bà pi pon chiến dương estimate mưa ta lôi nó mau bị không ai được mau bị nè bà đi mau bị Brang bà Thái hay đang South Korea hay không ai Campuchia đang Singapore ở bàn lôi để bà đi bạn đi mưa ban pay bay mấy ta bạn lôi để bên tay không ai dương mưa ở bạn lôi cái này ha ok mà bị Brang nâng Thái nâng South Korea chẳng bóng phong kịch mơ tu bay chia về xa Khmer rồi về xa ông lễ có miền lôi châu được cái này bà này là dương mà bị tàu trong crowd cái miền mà buôn rồi ở size view và là dương mơ miền lôi ọt bà dương mơ lối bà son từ son phẩm bay bà khơi nhé buôn rồi chiếng ấy là dương mơ estimate review bình bà si phải âm lăng khu hay là tới ở sầm khăn lôi nhưng mà tịch ok là dương mơ simo bà tao mà tiết bóng phong cho geography hai bóng phong mớiคือ Campuchia យើងមាន334 view ហើយក្នុងចំណោម398 view ដែលចាប់មកបាទអូខេឥឡូវយើងចុចសញ្ញាបូកនេះមើលកន្លែង estimate review តើលុយមកពីណាបាទលុយមកពី South Korea United States ហើយជប៉ុនហើយនិងអូស្ត្រាលីថៃបាទខ្មែរយើងគឺ0ក្នុងចំណោម334 view គឺខ្មែរយើងគឺអត់បានលុយទេបាទឥឡូវមិនដែរបាទអញ្ចឹងមានថាទោះបីជាវីដេអូខ្ញុំនិយាយជាភាសាខ្មែរបង្រៀនជាភាសាខ្មែរប៉ុន្តែនៅតែមានបរទេសចូលមើលដដែលបាទសំខាន់យើងព្យាយាម share ទៅកាន់ក្រុមបរទេសយើងព្យាយាមភ្ជាប់ទំនាក់ទំនងទៅកាន់បរទេសអញ្ចឹងបរទេសគេនឹងចូលមកមើល channel យើងតិចណាតិចច្រើនអីគេចូលមកនៅពេលដែលបងប្អូនចាប់ផ្ដើម build communication កាន់តែច្រើនទៅគឺបងប្អូននឹងទទួលបានច្រើនហើយឥឡូវយើងមើលជាមួយនឹងមើលជាមួយអីទៀតបងប្អូននេះអានេះ 5K เนาะបាទ 5K ឥឡូវយើងចុចមកបាទ 5K ឥឡូវយើងមើល revenue តែម្ដងបងប្អូននេះបាទចុច revenue បន្តទៀតបងប្អូននេះចុច see more បាទចុច see more មកបាន48សេនដែរเนาะបាទ see more ហើយបងប្អូននេះចុចមើលកន្លែងនេះបាទ geography បង្ហាញចឹងអត់សូវល្អមើលเนาะអូខេឥឡូវខ្ញុំបិទចោលម្ដងទៀតខ្ញុំធ្វើកន្លែងនេះម្ដងទៀតអូខេនេះចុចកន្លែង review បងប្អូនណា review មកបានឃើញស្អាតដូចមិញបាទឃើញចេណាកន្លែង review ហ្នឹងហើយបងប្អូនចុចចូល geography តមកទៀតបងប្អូននេះមើលប្រទេសណាដែលបងប្អូននេះគិតថាបានលុយច្រើនឬតិចបាទកម្ពុជាមានរហូតដល់ 4700 ហើយថៃគឺ400ជាងហើយសិង្ហបុរីគឺ93អញ្ចឹងមើលកន្លែង estimate review វិញតើលុយបានពីណាច្រើនជាងគេអូខេតោះឥឡូវយើងមើលទាំងអស់គ្នាគឺមកពីសហរដ្ឋអាមេរិកមកពីសិង្ហបុរីមកពីបារាំងថៃ South Korea សារ៉ាប៊ីសាឌីតហើយនិងទូគីបាទហើយកម្ពុជាគឺមាន4771បាទតែអត់លុយបាទអញ្ចឹងមកនេះគិតមើលណាបាទអញ្ចឹងយើងព្យាយាម share វីដេអូយើងចេញទៅក្រៅប្រទេសឲ្យបានច្រើនភ្ជាប់ទំនាក់ទំនង comment ទៅក្រៅប្រទេសបាទបង្កើត blogger Twitter LinkedIn Instagram បាទឲ្យទៅ social media បាទមានពេលវេលាគឺបង្កើតទៅទាំងអស់តែម្ដងដូចជាខ្ញុំបង្កើតអញ្ចឹងខ្ញុំមាន blogger បាទខ្ញុំមាន blogger ច្រើនមែនតើបាទមានតែមួយហ្នឹងឯងបងប្អូនណាបាទនេះគឺ YT តមកទៀតខ្ញុំមាន I know IT.blog.com បាទខ្ញុំមាន blogger មួយទៀតពាក់ព័ន្ធនឹង I know IT បាទគឺខ្ញុំ share គ្រប់កន្លែងបងប្អូនណា blogger គឺយើងមិនមែនបង្កើតតែមួយទេបាទនេះឃើញទេបងប្អូននេះបាទឥឡូវយើងមើលប្រទេសឲ្យចូលមកគឺប្រទេសមានអាមេរិកមានអីចឹងទៅបាទហើយខ្ញុំមាន Facebook page បាទស្អីក៏បង្កើតដែរបាទ channel មួយបង្កើត blogger 3 4បាទអូខេហើយយើង link ទៅកាន់ Facebook page យើងបន្តទៀតបាទខ្ញុំមាន page I know MIS បន្តទៀតបាទគឺយើង share គ្រប់កន្លែងបាទអូខេនេះហើយជាតិចនិចក្នុងការធ្វើឲ្យបងប្អូនគ្នាទទួលបានជោគជ័យបាទលុយចំណូលចូលបានធម្មតាមកវិញបងប្អូនណាបាទទោះបីជាច្រើនឬតិចប៉ុន្តែយើងព្យាយាម share ព្យាយាមបង្កើត group ព្យាយាមបង្កើត
មានថាលទ្ធភាពដែលយើងអាចធ្វើបានយើងបញ្ចេញទៅទាំងអស់បាទអរគុណច្រើនជួបគ្នាវីដេអូក្រោយបន្តទៀត